ឆ្នាំ 2021កន្លងទៅនេះក្រុមហ៊ុន Manulife Cambodia បានរកឃើញប្រធានក្រុមទីប្រឹក្សាធានារ៉ាប់រងឆ្នាំចំនួន 12រូបដែលបានឆ្លងកាត់គ្រប់វគ្គបណ្ដុះបណ្ដាលដោយជោគជ័យក្នុងកម្មវិធីវាគ្មិនឆ្នាំ កម្មវិធីនេះរៀបចំឡើងដោយមជ្ឈមណ្ឌលបណ្ដុះបណ្ដាលធុរកិច្ចនៃក្រុមហ៊ុន Manulife Cambodia ក្នុងគោលបំណងផ្តល់ការបណ្ដុះបណ្ដាលទាំងចំណេះដឹងទ្រឹស្ដីជំនាញនិងបទពិសោធន៍ទាក់ទងទៅនឹងការផ្តល់ប្រឹក្សាយោបល់ពីផលិតផលធានារ៉ាប់រងអាយុជីវិតប្រកបដោយវិជ្ជាជីវៈយុទ្ធសាស្ត្រផ្នែកលក់ការស្វែងរកទីប្រឹក្សាធានារ៉ាប់រងដែលមានទេពកោសល្យការចូលរួមមកក្នុងក្រុម ភាពជាអ្នកដឹកនាំនិងស្មារតីនៃការផ្តល់កម្លាំងចិត្តទៅកាន់ក្រុមការងារទៅវិញទៅមកផងដែរលើពីនេះទៀតទីប្រឹក្សាធានារ៉ាប់រងឆ្នាំដែលក្រុមហ៊ុនទទួលបានទាំង12រូបនេះនិងទទួលបាននូវការបណ្ដុះបណ្ដាលពេលរយៈពេល1ឆ្នាំពេញពីអ្នកជំនាញព្រមទាំងអត្ថប្រយោជន៍ជាច្រើនទៀតពីក្រុមហ៊ុនដែលរួមមានវិញ្ញាបនបត្រប្រាក់ឧបត្ថម្ភពានកិត្តិយសការចូលរួមកម្មវិធីផ្សេងៗរបស់ក្រុមហ៊ុនឱកាសខ្លាយជាវាគ្មិនក្នុងកម្